តើស្នេហ៍កជនជាទីគោរពនិងជាទីមេត្រីជាបន្តទៀតនេះសូមលោកអ្នកអញ្ជើញតាមបានទស្សនានៅព័ត៌មានទីផ្សារវិញម្ដងចាផ្ដើមដំបូងនេះគឺតកតងទៅនឹងអគ្គនាយកក្រុមហ៊ុន RF3 World Cambodia ដែលនាំចូលគ្រឿងសម្អាងផ្ដាច់មុខមកពីប្រទេសម៉ាឡេស៊ីមកកាន់ប្រទេសកម្ពុជាគឺធ្វើបាប្រទេសកម្ពុជានេះគឺតូចនិងមានប្រជាពលរដ្ឋគឺតិចប៉ុន្តែការនាំចូលផលិតផលគ្រឿងសម្អាងគឺមានវិសាលភាពដែលប្រទេសកម្ពុជាជាងគឺមានការជាប់លំដាប់ថ្នាក់លេខ2និងមានចំណាត់ថ្នាក់លេខ2គឺនៅក្នុងចំណោមប្រទេសទៅដល់ជាង20ប្រទេសឯណោះនៅក្នុងពិធីប្រគល់រង្វាន់ដល់អ្នកលក់ឆ្នើមនៅក្នុងប្រទេសកម្ពុជាកាលពីល្ងាចថ្ងៃទី9ខែកញ្ញាឆ្នាំ2018កន្លងទៅនៅអគារកោះពេជ្រលោកវ៉ាន់សូភីណូអគ្គនាយកក្រុមហ៊ុន OS3 World Cambodia បានលើកឡើងថាក្រុមហ៊ុនបង្កើតឡើងនៅឆ្នាំ2016និងនាំចូលផលិតផលគ្រឿងសម្អាងពីប្រទេសម៉ាឡេស៊ីមកកម្ពុជាដែលជាផលិតផលមានគុណភាពខ្ពស់និងស្តង់ដារអន្តរជាតិលោកបានបន្តថាផលិតផលរួមមាន2ប្រភេទគឺប្រភេទគ្រីមនិងសេរ៉ូមដែលផលិតផលទាំងពីរនេះគឺមានវិសាលភាពចែកចាយនិងប្រើប្រាស់ច្រើនបំផុតពោលគឺមិនត្រឹមតែនៅប្រទេសកម្ពុជាប៉ុណ្ណោះទេគឺបានធ្វើចរាចរលើពិភពលោករហូតដល់ជាង20ប្រទេសដូចជានៅក្នុងប្រទេសឥណ្ឌូនេស៊ីឥណ្ឌាសិង្ហបុរីភូមាអូស្ត្រាលីនិងបង់ក្លាដេសជាដើមលោកបានបញ្ជាក់ថាសម្រាប់គោលបំណងនៃកម្មវិធីនេះពេលនេះគឺប្រកបរង្វាន់ជ័យលាភីដល់ថ្នាក់ដឹកនាំឆ្នើមរបស់ក្រុមហ៊ុនដែលមានរថយន្តទៅដល់22គ្រឿងសម្រាប់ការប្រឹងប្រែងចែកចាយនិងការលក់យ៉ាងជោគជ័យនិងការចាប់ឆ្នោតសងសំណាងជូនដល់ថ្នាក់ដឹកនាំសមាជិកដែលជាម្ចាស់ស្តុកផងដែរ